ភេសជ្ជៈចំនួន 5 ប្រភេទបងប្អូនអាចញ៉ាំបានប៉ុន្តែកុំញ៉ាំច្រើនកុំញ៉ាំញឹកញាប់ខ្លាំងពេកពីព្រោះវាអាចនឹងធ្វើឲ្យដឹកបាក់ពោះឡើងគីឡូលឿនហើយប្រឈមមុខជាមួយនឹងការកើតជំងឺទឹកនោមផ្អែមនៅក្នុងថ្ងៃអនាគត Bio ជាផលិតផលលាបមុខដែលផលិតនៅវេចខ្ចប់មកពីប្រទេសជប៉ុនមួយរយភាគរយដែលផ្សំឡើងពីផ្លាសិនតាខូឡាជែននិងរុក្ខជាតិកម្រដល់4មុខផលិតយ៉ាងពិសេសសម្រាប់តម្រូវនឹងអាកាសធាតុដូចកម្ពុជាបីយូសហការនាំចូលដោយសាគូរ៉ាលក់សម្ភារៈប្រើប្រាស់ពីប្រទេសជប៉ុន អាកាសធាតុនៅក្នុងស្រុកខ្មែរបើយើងកំពុងតែមានការឡើងកម្ដៅរៀងខ្លាំងដែរ អ្វីដែលខ្ញុំសង្កេតឃើញបងប្អូនខ្លះគឺគាត់អត់ធ្វើការពិសាទឹកទេប៉ុន្តែគាត់បែរជាជ្រើសរើសនៅក្នុងការផឹកភេសជ្ជៈគ្រឿងកំប៉ុងជំនួសឲ្យការផឹកទឹកទៅវិញនេះខ្លះគឺគាត់និយមនៅក្នុងការផឹករហូតដល់វាខ្លាយទៅជាទម្លាប់បើសិនជាពួកគាត់អត់បានផឹកធ្វើឲ្យគាត់មានអារម្មណ៍ថាអត់ស្រួលក្នុងខ្លួនតែម្ដងនៅពេលញ៉ាំម៉ៃហើយភេសជ្ជៈគ្រឿងកំប៉ុងតែងតែមកជាមួយគ្នាឬក៏ពេលខ្លះអ្នកខ្លះរហូតទៅ
យដែលជំរុញឲ្យបងប្អូនទាំងអស់គ្នាគឺប្រឈមមុខជាមួយនឹងការឡើងគីឡូការឡើងគីឡូនេះគឺមិនមែនគ្រាន់តែប៉ះពាល់មកកាន់រាងកាយដែលធ្វើឲ្យអ្នកដតីមើលមកឃើញថាយើងមិនសូវស្អាតឬក៏យើងមើលមកខ្លួនឯងមិនឃើញថាមិនសូវស្អាតនោះទេក៏ប៉ុន្តែការដែលឡើងគីឡូនេះគឺប្រឈមមុខជាមួយនឹងជំងឺធំៗមួយចំនួនឧទាហរណ៍ដូចជាជំងឺខ្លាញ់រំបេះដូងជំងឺទឹកនោមផ្អែមប្រភេទ2នៅក្នុងថ្ងៃអនាគតឬក៏អាចនឹងប្រឈមមុខជាមួយនឹងជំងឺធាត់ដែលយើងមិនងាយនៅក្នុងការសម្រកកលោបានផងដែរបងប្អូនដឹងអត់ថាមានភេសជ្ជៈចំនួន5ប្រភេទដែលបងប្អូនកំពុងតែពេញនិយមនៅក្នុងការពិសារាល់ថ្ងៃនេះគឺវាប៉ះពាល់ខ្លាំងទៅកាន់សុខភាពរបស់បងប្អូនទី1គឺភេសជ្ជៈគ្រឿងកំប៉ុងគ្រប់ប្រភេទទាំងអស់ភេសជ្ជៈដែលមានជាមួយនឹងជាតិស្ករខ្ពស់មានជាមួយនឹងកម្រិតជាតិស្ករសពនិមិត្តដែលជាប្រភេទជាតិស្ករមួយដែលវាធ្វើឲ្យរាងកាយរបស់យើងឆាប់ចាស់លឿនធ្វើឲ្យរាងកាយរបស់យើងគឺទឹកលើសជាមួយនឹងជាតិស្ករកាលណាតែយើងញ៉ាំមួយកំប៉ុងពីរកំប៉ុងឬក៏អ្នកខ្លះឈានរហូតដល់3កំប៉ុងក្នុងមួយថ្ងៃដោយសារតែការញៀនជាមួយនឹងរសជាតិដ៏ឈ្ងុយឆ្ងាញ់របស់ភេសជ្ជៈគ្រឿងកំប៉ុងធ្វើឲ្យពួកគាត់លែងគិតអំពីសុខភាពរបស់ខ្លួនឯងក្រៅពីភេសជ្ជៈគ្រឿងកំប៉ុងនៅក្នុងនោះមានទឹកក្រូចទឹកក្រូចក៏មានជាមួយនឹងសារធាតុកម្រិតជាតិស្ករខ្ពស់ផងដែរនៅពេលដែលបងប្អូនស្រីទឹកហើយបងប្អូនអត់ផឹកទឹកបងប្អូនត្រូវជ្រើសរើសផឹកជាមួយនឹងភេសជ្ជៈគ្រឿងកំប៉ុងដែលមិនមែនជាអ្វីដែលរាងកាយរបស់យើងត្រូវការការផឹកហើយបើសិនជាបងប្អូនបានមិនចេញជាមួយនឹងជាតិញើបានធ្វើសកម្មភាពដើម្បីបំលែងជាតិស្ករដែលលើសនឹងទៅប្រើធ្វើជាថាមពលគឺអត់សូវមានបញ្ហាទេប៉ុន្តែបងប្អូនខ្លះគឺគាត់និយមនៅក្នុងការផឹកហើយគាត់មិនសូវមានទម្លាប់នៅក្នុងការធ្វើការងារណាធ្ងន់ធ្ងរដើម្បីបញ្ចេញជាតិញើឬក៏ថាមពលទេហើយគាត់ក៏មិនមានទម្លាប់នៅក្នុងការហាត់ប្រាណដែរទី2គឺទឹកក្រូចទឹកក្រូចមានដូចជាប្រភេទទឹកក្រូចដបទឹកក្រូចអីអញ្ចឹងទៅហើយទឹកក្រូចនេះក៏គេប្រើជាមួយនឹងប្រភេទស្ករសពនិមិត្តដើម្បីបន្ថែមឲ្យរសជាតិទឹកក្រូចកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់ធ្វើឲ្យយើងញ៉ាំហើយចង់ញ៉ាំទៀតនៅពេលដែលយើងផឹកគឺវាធ្វើឲ្យយើងមានអារម្មណ៍ថាឆ្ងាញ់ស្រស់ស្រាយហើយវាធ្វើឲ្យយើងមានអារម្មណ៍ថាស្វាហាប់ជាងមុនក៏ប៉ុន្តែនៅពេលដែលបងប្អូនបានផឹកជាមួយនឹងភេសជ្ជៈប៉ូវកម្លាំងឬក៏ភេសជ្ជៈដែលមានជាតិស្ករខ្ពស់បែបនេះគឺវាធ្វើបងប្អូនទាំងអស់គ្នាមានកម្លាំងត្រឹមតែរយៈពេលខ្លីតែប៉ុណ្ណោះក្រោយមកវានឹងធ្វើបងប្អូនមានអារម្មណ៍ថារាងអស់កម្លាំងចុះខ្សោយកម្លាំងរាងថមថយវិញហើយធ្វើបងប្អូនទាំងអស់គ្នាចាប់ផ្ដើមឃ្លានចំណីអាហារធ្វើបងប្អូនទាំងអស់គ្នានឹកនាចង់តែញ៉ាំបន្តទៀតដោយសារតែកម្រិតជាតិស្ករគឺបានធ្លាក់ចុះបន្ទាប់ពីបងប្អូនទាំងអស់គ្នាបានញ៉ាំហើយចន្លោះពីកន្លះម៉ោងទៅ1ម៉ោងបងប្អូនដឹងទេក្រៅពីភេសជ្ជៈចំនួន2ប្រភេទនេះហើយនៅក្នុងនោះក៏មានជាមួយនឹងប៊ីយាផងដែរអ្នកខ្លះគាត់និយមនៅក្នុងការផឹកប៊ីយាមួយថ្ងៃមួយកំប៉ុងពីរកំប៉ុងជាប្រចាំថ្ងៃបងប្អូនដឹងថានៅក្នុងប៊ីយាមួយកំប៉ុងគឺវាមានជាមួយនឹងសារធាតុកាបូអ៊ីដ្រាតវាមានជាមួយនឹងសារធាតុជាតិស្ករសពនិមិត្តហើយវាមានផ្ទុកជាមួយនឹងជាតិអាល់កុលអាកុលកាន់តែខ្ពស់ការមានកម្រិតកាឡូរីក៏កាន់តែខ្ពស់ដែលធ្វើឲ្យជាតិស្ករក៏ដូចជាជាតិកាបូไฮเดรตទាំងអស់ហ្នឹងគឺវាស្ទះនៅក្នុងរាងកាយរបស់យើងនៅពេលដែលយើងមិនបានធ្វើសកម្មភាពនៅក្នុងការហាត់ប្រាណឬក៏មិនបានបញ្ចេញថាមពលដើម្បីទាញយកកាបូไฮเดรตឬក៏ជាតិអាកុលទាំងអស់ហ្នឹងមិនចេញមកខាងក្រៅបងប្អូនកាលណាតែញ៉ាំច្រើនខ្លាំងពេកនេះគឺវាជាអត្តពលអាក្រក់ខ្លាំងមែនទែនទៅកាន់សរីរាង្គកាយរបស់យើងមិនត្រឹមតែធ្វើឲ្យយើងចាស់មិនត្រឹមធ្វើយើងឡើងគីឡូទេប៉ះពាល់ខ្លាំងទៅកាន់ថ្លើមរបស់យើងផងដែរក្រៅតែពីការផឹកជាមួយនឹងភេសជ្ជៈគ្រឿងកំប៉ុងឬក៏ទឹកក្រូចឬក៏ប៊ីយាហើយនោះអ្វីដែលខ្ញុំសង្កេតឃើញរយៈពេលប្រមាណឆ្នាំចុងក្រោយនេះគឺមានការពេញនិយមខ្លាំងជាមួយនឹងការផឹកជាមួយនឹងភេសជ្ជៈតែគុជដូចជាតែបៃតងដាក់គុជឬក៏ទឹកដោះគោដាក់គុជឬក៏កាហ្វេដាក់គុជជាដើមហើយបើសិនជាបងប្អូនញ៉ាំបងប្អូនអាចដាក់ស្ករត្រឹមប្រមាណសមល្មមមិនសូវជាប៉ះពាល់ខ្លាំងនោះទេប៉ុន្តែបងប្អូនមួយចំនួនទៀតគឺប្រើប្រាស់ស្ករច្រើនខ្លាំងមែនទែនរហូតដល់ 70% 100% ឬក៏អ្នកខ្លះរហូតដល់ 120 ឬក៏ 150 ក៏មានការបរិភោគជាតិស្ករច្រើនខ្លាំងពេកដែលមិនមែនជាតម្រូវការរបស់រាងកាយនេះគឺជាផលអាក្រក់
ដែលធ្វើឲ្យបងប្អូនទាំងអស់គ្នាគឺអាចនឹងជួបហានិភ័យនៃការប្រឈមមុខនឹងជំងឺធាត់ហើយនឹងជំងឺទឹកនោមផ្អែមអញ្ចឹងភេសជ្ជៈចំនួន4មុខដែលនេះខ្ញុំលើកឡើងនេះគឺចង់ប្រាប់ទៅកាន់បងប្អូនថា មិនមែនហាមបងប្អូនទាំងអស់គ្នាមិនអោយញ៉ាំទាល់តែសោះនោះទេប៉ុន្តែបងប្អូនគួរតែចេះបែងចែកនៅក្នុងការញ៉ាំឲ្យបានត្រឹមត្រូវកុំឲ្យកម្រិតនៃការញ៉ាំរបស់យើងប្រចាំថ្ងៃនេះគឺវាច្រើនលើសលប់ខ្លាំងពេកដែលធ្វើឲ្យបងប្អូនទាំងអស់គ្នាគឺខាតបង់សុខភាពប្រៀបបីដូចជាការបំផ្លាញសុខភាពរបស់ខ្លួនឯងពីមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងញ៉ាំឆ្ងាញ់បានប៉ុន្តែកុំឆ្ងាញ់រហូតដល់ភ្លេចសុខភាពរបស់ខ
ៅវីដេអូក្រោយ។